កម្ពុជានៅក្រោមឥទ្ធិពលស៊ីមនឹងយួននៅពាក់កណ្ដាលទី2នៃសតវត្សទី18នោះការប្រណាំងប្រជែងគ្នាដើម្បីព្រះរាជបល្ល័ង្កដើម្បីអំណាចការក្បត់គ្នាឯងការទៅពឹងប្រទេសជិតខាងដើម្បីឲ្យគេមកជួយសម្លាប់ជាតិឯងនៅតែបន្តទៅទៀតធ្វើឲ្យស៊ីមនឹងយួនបានចិត្តហើយទុកខ្លួនគេជាអ្នកអាណាព្យាបាលមកលើខ្មែរទាំងស្រុងទាំងស្ដេចទាំងនាម៉ឺនទាំងរាជលែងមានជំនឿទៅលើខ្មែរគ្នាឯងតទៅទៀតចាំតែទទួលបញ្ជាពីបរទេសពីស៊ីមនិងពីយួន1ខ្មែរស៊ីមនិងខ្មែរយួនច្បាំងគ្នានៅភ្នំពេញនៅឆ្នាំ1765ភូមាបានវាយចូលមកក្នុងប្រទេសស៊ីមស្ដេចស៊ីមនៅពេលនោះត្រូវកងទ័ពភូមាសម្លាប់បាន2ឆ្នាំក្រោយមកមានកូនកាត់ចិនម្នាក់ឪពុកជាជាតិចិននិងម្ដាយស៊ីមបានកេណ្ឌទ័ពបានជាច្រើនហើយវាយតបទៅវិញរហូតដល់បានទទួលជ័យជំនះទៅលើកងទ័ពភូមានេះក្រោយពីបានទទួលជ័យជំនះរួចមកមេទ័ពកូនកាត់ចិននេះក៏បានឡើងសោយរាជ្យនៅទីក្រុងអយុធ្យាដោយបានដាក់នាមថាព្រះចៅតាក់សិនស្ដេចខ្មែរប្របាទនរាយរាជាទី2អង្គតនឆ្នាំ1758ដល់ឆ្នាំ1775មិនព្រមទទួលស្គាល់និងលើកសួយសាអាកទៅថ្វាយស្ដេចសៀមថ្មីនេះទេប្រជើតាក់សិនក៏បានបញ្ជាឲ្យកងទ័ពសៀមលើកមកវាយខ្មែរម្ដងទៀតក្នុងបំណងលើកអង្គតនអត់លើកអង្គនួនដែលបានរួតទៅជ្រើកោននិងសៀមពីយួនដែលបានរត់ទៅជ្រើកោននឹងសៀមពីយូរមកហើយនោះឲ្យឡើងសោយរាជជាជំនួសវិញតបសៀមបានវាយចូលមករហូតដល់ខេត្តសៀមរាបនៅពេលជាមួយគ្នាដោយអង្គតនមានការគ្រប់គ្រងពីយួនម៉ាក់តុងបានកែនប្រជាពលរដ្ឋខ្មែរនៅខេត្តឃ្លាំងនិងបន្ទាយមាសវាយតបតនឹងកងទ័ពសៀមទៅវិញហើយរញច្រានទ័ពនេះរហូតទៅដល់ចន្ទបុរីឆ្នាំ1769តែក្រោយមកកងទ័ពសៀមក្រោមបញ្ជាការប្រជើតាក់សិនផ្ទាល់ព្រមទាំងរួមកម្លាំងដោយអង្គនួនផងបានវាយត្រឡប់មកវិញហើយបន្តទ័ពរហូតមកដល់ទឹកខ្មៅក្នុងឆ្នាំ1772ឯកងទ័ពសៀមមួយក្រុមទៀតក្រោមបញ្ជាការរបស់អុកញ៉ា
យមរាជសៀមបានវាយចូលរហូតមកដល់ភ្នំពេញដោយច្បាំងគ្នាជាមួយនឹងកងទ័ពយួននិងខ្មែរនៅក្រោមបញ្ជាការរបស់មេទ័ពយួនឈ្មោះគវៀងគៀវដាំអង្គតន់បានភៀសខ្លួនទៅជាមួយយួនទៅតែនៅទីបំផុតសៀមបានដកទ័ពចេញទៅវិញទៅនៅខេត្តពាមដោយនាំព្រះអង្គនួនឲ្យមកគង់នៅក្នុងខេត្តកំពតមានទាហាន500នាក់នៅចាំថែរក្សាឯចំណែកយួនវិញក្រោយមកក៏ដង្ហែអង្គតន់ឲ្យមកសោយរាជវិញតែកិច្ចការរត់នៅក្នុងកណ្ដាប់ដៃយួនទាំងអស់ដោយកាលចំនួនព្រះសត្ថាទី2ក្នុងឆ្នាំ1749ដែរដោយអន់ប្រតីខ្លាំងព្រមទាំងដោយសារឃើញខ្មែរវេទនីខ្លាំងពេកផងមកពីសង្គ្រាមមិនចេះឈប់ឈរនោះព្រះអង្គតន់ក៏បានដាក់រាជទុកឲ្យព្រះរាមារាជាអង្គនួនឡើងសោយរាជជំនួសវិញឆ្នាំ1775ដល់ឆ្នាំ1779ព្រះអង្គនួនដោយយល់ឃើញថាក្នុងថ្ងៃណាមួយយួនប្រកាសជាលើកទ័ពមកវាយជាពំខានព្រះអង្គក៏បានបញ្ជាឲ្យរៀបចំគ្រឿងសាស្ត្រាវុធជាស្រេចព្រមទាំងបានសង់បន្ទាយនៅភ្នំពេញនិងនៅមុខកំពូលផងនៅក្នុងរជ្ជកាលស្ដេចអង្គនេះចៅហ្វាយខេត្តយួននៅព្រៃនគរបានសុំជំនួយពីខ្មែរឲ្យជួយវាយចលនាតៃសើងដែលបានបះបោឡើងប្រឆាំងនឹងស្ដេចយួនតាំងពីឆ្នាំ1771មកដោយព្រះអង្គមិនយល់ព្រមមកពីមិនចង់តាក់ទងនឹងយួនទៀតចៅហ្វាយខេត្តយួននេះក៏បានលើកទ័ពមកវាយខ្មែររហូតដល់ភ្នំពេញតែត្រូវបាក់ទ័ពទៅវិញក្រោយពីបានច្បាំងគ្នាអស់មួយរយៈមកនៅឆ្នាំ1776ព្រះអង្គនួនបានវាយយកបានខេត្តលង្ហោនិងមេសរមកវិញក្រោយពីបានទទួលជ័យជំនះនេះមកប្របាទអង្គនួនមិនបានរៀបចំការពីប្រទេសជាតិឲ្យមានលំនឹងទេតែបានកែនពលរដ្ឋចំនួន10,000នាក់មានទាំងស្បៀងអាហារផងទៅជួយស៊ីមវិញដើម្បីវាយប្រទេសលាវក្រោយពីមានជ័យជំនះលើកងទ័ពលាវមកមេបញ្ជាការស៊ីមចៅជាចក្រីចៅព្យាចក្រីបាទសំទោសម្ដងទៀតមេបញ្ជាការស៊ីមចៅព្យាចក្រីបានដឹកជញ្ជូនទ្រព្យសម្បត្តិលាវ
យកមកទីក្រុងចន្ទបុរីក្នុងនោះមានរូបបដិមាប្រពុតលម្អដោយត្បូងមរកតដែលស្ដេចសៀមជាបន្តបន្ទាប់មកចាត់ទុកជាតំណាងឯករាជ្យនិងការជឿនលឿននៃប្រទេសរបស់គេផងប្រជាពលរដ្ឋខ្មែរដែលក្តៅក្រហាយក៏បានធ្វើគួតប្របាទអង្គនួនទៅនៅក្នុងឆ្នាំ1779 2. សៀមតាំងខ្លួនជាអាណាព្យាបាលខ្មែរព្រះអង្គឯងនៅឆ្នាំ1779ដល់ឆ្នាំ1796បុត្រពៅព្រះអង្គតន់បានឡើងសោយរាជ្យក្នុងព្រះជន្មាយុ7ព្រះវស្សាតែកិច្ចការនៅលើដៃចៅហ្វាមូទាំងអស់តាមការស្នើពីទីក្រុងអយុធ្យាចៅហ្វាមូបានបញ្ជូនឧកញ៉ាយមរាជប៉ែនមន្ត្រីចាស់របស់ព្រះអង្គតន់ទៅឲ្យព្រះចៅសៀមមន្ត្រីរូបនេះត្រូវបានស្ដេចសៀមសង្ស័យថាចូលដៃជាមួយនឹងយួនបានមិនបានការពីមហាក្សត្រខ្មែរឲ្យបានដិតដល់នៅឆ្នាំ1780សៀមបានលើកកងទ័ពចំនួន 20,000 នាក់មកវាយខ្មែរឯចំណែកយួនវិញទោះបីកំពុងច្បាំងនឹងគ្នាឯងក៏ដោយក៏បានបញ្ជូនទ័ព 3,000 នាក់ឲ្យមកជួយខ្មែរតាមការសុំពីចៅហ្វាមូដោយព្រះចៅតាក់សិនមានជំងឺកងទ័ពស៊ីមក៏ដកថយទៅវិញនៅឆ្នាំ1775គវៀងអិនឬអនាគតអធិរាជយ៉ាឡុងបានភៀសខ្លួនមកនៅពាមកិច្ចចេញពីការបះបោររបស់ពួកតៃសឹងគវៀងអិនជាក្មួយរបស់អធិរាជយួនដិនវឿងដែលនៅពេលបះបោរនោះត្រូវពួកតៃសឹងសម្លាប់បានគឺនៅពេលរត់ភៀសខ្លួនមកពាមនេះហើយដែលគវៀងអិនបានជួបជាមួយលោកសង្ឃកាតូលិកជាតិបារាំងឈ្មោះពីញូដឺបេអានក្រោយពីបានរៀបរាប់អំពីហេតុការណ៍នានាប្រាប់ដល់លោកសង្ឃនេះរួចហើយលោកសង្ឃនេះក៏បានសន្យាថានឹងជួយយករាជបល្ល័ង្កមកវិញឲ្យតោះតែបានដោយគិតថាកាលណាគ្វៀងអិនបានឡើងសោយរាជវិញហើយលោកនឹងអាចផ្សព្វផ្សាយសាសនាកាតូលិកតាមចិត្តបានព្រមទាំងដឹកនាំគ្វៀងអិនឲ្យងាកមករកជួនជាតិអឺរ៉ុបវិញផងនៅស្រុកខ្មែរគ្រប់ទិសទីដែលលោកទៅដល់លោកមិនអាចអូសទាញជួនជាតិខ្មែរឲ្យចូលទៅក្នុងសាសនាកាតូលិកបានទេដោយសារខ្មែរមានជំនឿជ្រួតជ្រាបនៅក្នុងព្រះពុទ្ធសាសនាខ្លាំងណាស់ទៅហើយ
នៅក្នុងឆ្នាំ1786ក្វៀងអិនបានទៅដល់ស្រុកសៀមទៀតហើយពឹងសៀមឲ្យមកជួយនៅពេលនោះដែរក្វៀងអិនបានជួបនឹងព្រះបាទអង្គឯងហើយក៏បានសុំឲ្យព្រះអង្គជួយព្រះបាទអង្គឯងបានយល់ព្រមតាមដោយបានអនុញ្ញាតឲ្យក្វៀងអិនយកខេត្តព្រះត្រពាំងធ្វើជាកន្លែងរៀបចំកងទ័ពទៅវាយតបច្បាំងជាមួយនឹងតៃសឹងវិញក្រោយពីបានរៀបចំទ័ពរួចស្រេចនឹងដោយមានជំនួយពីទ័ពខ្មែរផងពួកតៃសឹងក៏ទទួលបរាជ័យជាស្ថាពរក្នុងឆ្នាំ1802ក្វៀងអិនបានឡើងសោយរាជ្យហើយប្រែឈ្មោះថាយ៉ាឡុងគឺដើម្បីជាការរំលឹកគុណដល់ប្រជារាស្ត្រខ្មែរអ្នកស្រុកព្រះត្រពាំងនេះហើយទើបអធិរាជយ៉ាឡុងបានស្នើដល់ព្រះមហាក្សត្រខ្មែរសូមកុំឲ្យប្រជាពលរដ្ឋនៃខេត្តនេះជាប់ពួននឹងកំណែនានាតទៅទៀតលិខិតព្រះបាទអង្គឌួងផ្ញើជូនអធិរាជបារាំងណាប៉ូឡេអុង3នៅឆ្នាំ1853សូមមើលក្នុងបាទ53ក៏មានបាទក៏បានបញ្ជាក់ដែរដោយមានវិបត្តិរវាងចៅវាដោយមានវិបត្តិរវាងចៅហ្វាមូនិងសម្ដេចចៅពញាស៊ូព្រះចៅសៀមក៏បានអនុញ្ញាតឲ្យអុកញ៉ាប៉ែនត្រឡប់មកកម្ពុជាវិញនៅក្នុងឆ្នាំ1785សម្ដេចចៅពញាស៊ូបានធ្វើឃាតចៅហ្វាមូហើយមានបំណងធ្វើឃាតអុកញ៉ាប៉ែនទៀតតែដោយដឹងខ្លួនតន់អុកញ៉ាប៉ែនក៏បានភីខ្លួនទៅស្រុកសៀមវិញព្រមទាំងបាននាំព្រះបាទអង្គឯងនិងព្រះរៀមទាំង3អង្គទៅជាមួយផងក្នុងឆ្នាំ1794ព្រះចៅសៀមបានអភិសេកព្រះអង្គឯងនៅទីក្រុងបាងកកហើយបានតែងតាំងអុកញ៉ាបែនជាស្ដេចត្រាញ់នៅខេត្តបាត់ដំបងដោយមានខេត្តសៀមរាបជាចំណុះផងចាប់តាំងពីឆ្នាំ1795មកខេត្តបាត់ដំបងនិងសៀមរាបបានក្លាយទៅជាអាណាខេត្តសៀមដោយសន្តិវិធីក្រោយមកទើបព្រះបាទអង្គឯងបានយាងចូលទៅឧដុង្គវិញដោយមានកងទ័ពសៀមជួយការពារផង3យួនតាំងខ្លួនជាអាណាព្យាបាលខ្មែរក្រោយពេលដែលព្រះបាទអង្គឯងបានសោយទីវង្គតទៅព្រះរាជបុត្រអង្គច័ន្ទឆ្នាំ1796ដល់ឆ្នាំ1834ដែលទើបនឹងបានជានាយុ5វស្សាក៏បានឡើងសោយរាជ្យជាបន្តទៅទៀតតែកិច្ចការរដ្ឋទាំងអស់ស្ថិតនៅលើដៃចៅហ្វាប៉ុកនៅឆ្នាំ1798ចៅហ្វាប៉ុក
បានកេណ្ឌប្រជាពលរដ្ឋខ្មែរជាច្រើនឲ្យទៅជួយស៊ីមដែលកំពុងច្បាំងគ្នាជាមួយភូមាឆ្លើយសង្គ្រាមភូមាដែលទ័ពខ្មែរចាប់បានត្រូវគេយកមកឲ្យរស់នៅបៃលិនក្នុងខេត្តបាត់ដំបងសពថ្ងៃនៅក្នុងឆ្នាំ1806ព្រះចៅស៊ីមព្រះរាមាទី2ឆ្នាំ1809ដល់ឆ្នាំ1824បានធ្វើរាជាភិសេកព្រះអង្គច័ន្ទនៅក្រុងបាងកកក្នុងប្រជួននាយុ16វស្សាហើយនៅឆ្នាំ1810បានតែងតាំងព្រះអនុជព្រះអង្គស្ងួនជាមហាឧបយុរាជជាមហាឧបយុវរាជនិងព្រះអង្គអឹមជាមហាឧបរាជការតែងតាំងដោយឥតក្រងទុកនេះបានបង្កើតជាវិបត្តិក្នុងព្រះរាជវង្សានុវង្សខ្មែរម្ដងទៀតព្រះមហាឧបយុវរាជអង្គស្ងួនដែលចង់ឡើងសោយរាជបានភៀសខ្លួនទៅនៅក្នុងខេត្តពោធិ៍សាត់ឯព្រះអង្គច័ន្ទបានងាកទៅរកអធិរាជយួនយ៉ាឡុងដើម្បីសុំជំនួយសម្រាប់ទប់ទល់នឹងការវាយប្រហារពីព្រះអនុជនៅឆ្នាំ1812ដោយដឹងថាព្រះមហាឧបយុវរាជលើកទ័ពខ្មែរមានចំនួន3000នាក់សម្ដៅមកឧដុង្គព្រះអង្គច័ន្ទក៏បានភៀសខ្លួនទៅក្បាលកោះដីឥតរួចទៅនៅព្រៃនគរជាមួយយួនទៅព្រះមហាឧបយុវរាជក៏ត្រឡប់ទៅពោធិ៍សាត់វិញតែទុកព្រះអង្គអឹមនិងព្រះអង្គឌួងឲ្យរៀបចំរដ្ឋាភិបាលមួយដែលមានសមាជិកជាខ្មែរនិងស៊ីមភាគស្មើគ្នាក្នុងឆ្នាំ1813ឧត្តមសេនីយ៍យួនឈ្មោះតាគុណបានដង្ហែព្រះអង្គច័ន្ទត្រឡប់មកឧដុង្គវិញដោយមានកងទ័ពខ្មែរចំនួន5000នាក់និងទ័ពយួន5000នាក់មកជាមួយផងអង្គច័ន្ទបានឡើងសោយរាជជាសារជាថ្មីតែកិច្ចការរដ្ឋទាំងអស់យួនជាអ្នកកាន់កាប់ព្រះអង្គមានបំណងតាក់ទងនឹងសៀមឡើងវិញដោយផ្ញើព្រះរាជសារនិងអំណោយជាច្រើនទៅព្រះរាមាទី2ប្រទេសកម្ពុជានៅពេលនោះបានចែកជា2ខាងអង្គស្ងួននៅក្រោមឥទ្ធិពលសៀមនិងខាងអង្គច័ន្ទនៅក្រោមឥទ្ធិពលយួនឡេវ៉ាន់យីចៅវាយខេត្តព្រៃនគរតំណាងអធិរាជយួនយ៉ាឡុងបានបង្ខំទាំងព្រះមហាក្សត្រព្រះអង្គច័ន្ទទាំងនាម៉ឺនសពមុខមន្ត្រីនិងប្រជារាស្ត្រខ្មែរឲ្យស្លៀកពាក់តាមយួនព្រមទាំងឲ្យយកប្រពៃណីយួនមកជំនួសប្រពៃណីខ្មែរវិញនៅឆ្នាំ1814ចៅវាយខេត្តកំពង់ស្វាយឈ្មោះម៉ឹង
ឈ្មោះមឹងបានប្រគល់ខេត្តមលូព្រៃទន្លេពៅនិងស្ទឹងត្រែងទៅឲ្យស៊ីមគ្រប់គ្រងដើម្បីទប់ទល់នឹងការបះបោរពីប្រទេសអពីប្រជារាស្ត្រខ្មែរនិងការវាយប្រហារពីស៊ីមផងនៅឆ្នាំ1815យួនបានកេណ្ឌប្រជារាស្ត្រខ្មែរ 5,000 នាក់និងយួន 5,000 នាក់ឲ្យសង់បន្ទាយមួយយ៉ាងធំនៅមាត់ជ្រូកជីកព្រែកវិញទេខ្មែរហៅព្រែកយួនឬព្រែកជីកមានប្រវែង53គីឡូម៉ែត្រឯកសារខ្លះថា66អឺសំទោសឯកសារខ្លះថា66483គីឡូម៉ែត្រតតឹង33ម៉ែត្រនិងជម្រៅ2.60ម៉ែត្រកាត់តាំងពីមាត់ជ្រូកទៅដល់ពាមយួនមានបំណងយកប្រជាជាតិនេះទុកជាព្រំដែនទៅថ្ងៃក្រោយក្នុងការជីកប្រែកនេះមានមន្ត្រីយួនជាអ្នកទទួលខុសត្រូវឈ្មោះថៃងុកហានឯកសារខ្លះថាគៀងវ៉ាន់ថ្វាយភ្នោខ្មោចគាត់នៅជើងភ្នំសាមមាត់ជ្រូកសពថ្ងៃក្នុងការជីកប្រែកនេះយួនបានធ្វើបាបខ្មែរឥតគណនាគេវាយខ្មែរដោយគោក្របីថាខ្មែរខ្ជិលមិនចង់ធ្វើការនៅពេលគេបង្ហូរទឹកចូលទៅក្នុងព្រែកនោះគេមិនឲ្យខ្មែរដឹងទេខ្មែរលួងទឹកស្លាប់ដោយសាធាតរឿងកំពងរឿងកំពប់តែអង្គបានកើតឡើងនៅពេលនោះគឺគេយកខ្មែរទៅកប់ទាំងរស់ទុកតែក្បាលឲ្យផុតចេញពីដីធ្វើជាមុំចង្ក្រានដើម្បីគេដាំទឹកតែឲ្យចវាយគេផឹកលោកស្នងគេលោកស្នងគេភូឈួយខេតបារាយបានញុះញង់ឲ្យខ្មែររួតត្រូវយួនចាប់បានដាក់ខ្នោះស្រាតអស់រលីងហើយកាត់ក្បាលដោតឲ្យប្រជាពលរដ្ឋឃើញកុំឲ្យយកតម្រាប់តាមសពចោលកណ្ដាលវាលស្រែឲ្យសັດស៊ីក្រោយមកយួនបានកែនខ្មែរនិងយួនគ្នាគេឲ្យជីកប្រែកមួយទៀតឈ្មោះវិញអានប្រវែងប្រវែង13.7 គីឡូម៉ែត្រតតឹង24ម៉ែត្រភ្ជាប់ពីទន្លេធំទន្លេមេគង្គទៅទន្លេតូចទន្លេបាសាក់នៅឆ្នាំ1816អធិរាជយ៉ាឡុងបានផ្ញើសម្លៀកបំពាក់យួនមកឲ្យរាជវាំងខ្មែរដោយអត់ទ្រាំនឹងអំពើប្រៃផ្សៃយួនមកលើខ្មែរនេះមិនបានព្រះសង្ឃ
នាម៉ឺននិងប្រជារាស្ត្រខ្មែរខ្លះក៏បានក្រោកឡើងកាប់សម្លាប់យួនវិញតែត្រូវតបយួនលេវ៉ាន់យីនិងព្រះបាទអង្គច័ន្ទបានបង្ក្រាបវិញព្រះអង្គស្ងួនបានសោយទីបង្គត់នៅបាងកកក្នុងប្រជួនីអាយុ29ព្រះវស្សានៅឆ្នាំ1822នៅមុខស្ថានការនេះស៊ីមមានបំណងនឹងលើកព្រះអង្គអឹមឲ្យសោយរាជវិញស៊ីមក៏បានលើកតបមកវាយតតាំងនឹងតបខ្មែរនឹងយួននៅក្នុងចម្បាំងនេះតបស៊ីមបានទទួលជ័យជំនះនៅបឹងពោឯស្ដេចអង្គច័ន្ទក៏បានរត់ភៀសខ្លួនទៅនៅជាមួយយួននៅលង្ហោមេតបស៊ីមបូឌិនបាននាំអង្គអឹមនិងព្រះអង្គឌួងឲ្យមកនៅភ្នំពេញនៅឆ្នាំ1832ទើបបងហ៊ូសតបទៅទៀតតាមទៅវាយយួនរហូតដល់មាត់ជ្រូកនិងលង្ហោតែត្រូវបង្ខំចិត្តដកថយមកវិញដោយឃើញថាតបយួនមានកម្លាំងខ្លាំងជាងព្រះអង្គអឹមនិងព្រះអង្គអឹមនិងអង្គឌួងក៏ត្រូវបានដកថយមកវិញមកនៅក្នុងខេត្តបាត់ដំបងនៅឆ្នាំ1820អធិរាជយួនយ៉ាឡុងបានស្លាប់ហើយបុត្រហើយបុត្រមាននាមគៀងហ្វុកដាមក៏បានឡើងសោយរាជជាបន្តដោយមានឈ្មោះថាមិញម៉ាងនៅឆ្នាំ1820ដល់ឆ្នាំ1841ស្ដេចអង្គនេះបានបញ្ជាឲ្យឧត្តមសេនីយ៍ត្រឿងមិញយ៉ាងនាំព្រះអង្គច័ន្ទមកសោយរាជនៅឧដុង្គវិញហើយតែងតាំងឧត្តមសេនីយ៍នេះនៅអមព្រះមហាក្សត្រខ្មែរមិញម៉ាងនេះកាចសាហាវខ្លាំងណាស់បានបញ្ជាឲ្យសម្លាប់ពូជស្ដេចចាមចោលទាំងអស់និងមានបំណងធ្វើយូណូបនីយកម្មនៅព្រះរាជាណាចក្រកម្ពុជាទាំងមូលដោយចាប់ផ្ដើមរៀបចំឲ្យមានរដ្ឋបាលយួនមួយនិងកែប្រែឈ្មោះពីខ្មែរឲ្យទៅជាយួនទាំងអស់ជាពិសេសនៅក្នុងរជ្ជកាលក្សត្រីអង្គមីឆ្នាំ1834ដល់ឆ្នាំ1841គឺភ្នំពេញគេកែជាណាំយ៉ាងឧដុង្គទៅជាបាក់កូណាមក្សត្រីអង្គមីទៅជាងុកយ៉ាងខេត្តកំពតទៅជាកឹងវោព្រៃវែងទៅជាឡាវែនលងវែងទៅជាលោវៀនសំរោងតើងសំរោងតើងទៅជាឡុងតូងឡាក់នៅកម្ពុជាក្រោមដោយខ្មែរក្រោមគ្មានឈ្មោះត្រកូលយួនក៏ឲ្យត្រកូលជាសឹងគៀងចៅឬក៏ចៅកឹមយ៉ាញ់ទៅជាដាញ់
និងថាច់ខ្មែរក្រោមខ្លះទៀតត្រូវគេឲ្យត្រកូលជាគីតាំងត្រឹងទៅជាត្រាន់លំទៅជាលំយឿងទៅជាដួងវិញហៅលាវយីបទៅជាឌីបដាវតូលៈព្រះត្រពាំងជាខេត្តមួយដែលមានខ្មែរក្រោមរស់នៅច្រើនជាងគេជាខេត្តមួយក្នុងចំណោមខេត្តខ្មែរដទៃទៀតដែលយួនចូលមិនចោះមានអង្ញាសើនគុយជាចៅហ្វាយខេត្តស្ដេចយួនមេងម៉ាងមានបំណងយកខេត្តនេះឲ្យបានដោយបញ្ជូនកងទ័ព2កងវរៈសេនាតូចក្រោមបញ្ជាការរបស់ឧត្តមសេនីយ៍លៅអង្ញាសើនគុយឬចៅហ្វាយគុយមានសហការីដ៏ចំណាន5នាក់ភូឈួយគួងលោកម៉ឺនឯកតំងតូសាសោមនិងមនោរស់តបខ្មែរក្រោមនិងតបយួនបានប្រយុទ្ធគ្នាយ៉ាងខ្លាំងនៅទួលកោងដីក្រហមអស់ចំនួន7យប់7ថ្ងៃដោយតបយួនអន់ដៃជាងតបខ្មែរតបយួនក៏បានដកថយទៅពួនសំងំនៅក្នុងព្រៃក្រាស់មួយដើម្បីរងចាំជំនួយ3ថ្ងៃក្រោយមកតបយួនបានលើកមកវាយគ្នាម្ដងទៀតដោយមានគ្នាច្រើនជាងលើកទី1ចំនួន2ដងតែនៅតែចាញ់ខ្មែរដដែលលើកទី3តបយួនមានគ្នាច្រើនដូចស្រមោចហើយដែលតបខ្មែរក្រោមមិនដែលមានជំនួយសោះតបក៏ត្រូវបង្ខំចិត្តដកថយទៅនៅវត្តផ្នោដូងមិនយូរប៉ុន្មានតបយួនក្រោមបញ្ជាការរបស់អង្គបោបានលើកគ្នាមកច្បាំងនឹងតបខ្មែរនៅវត្តផ្នោដូងទៀតដោយយួនចេះតែទទួលជំនួយច្រើនឡើងច្រើនឡើងចៅហ្វាយគុយក៏បានបញ្ជាតបដកថយទៅវត្តចែកដីហើយបានរៀបចំតបសាជាថ្មីឡើងវិញព្រមទាំងរៀបចំគ្រឿងសម្ភារៈសឹកជាច្រើនមានដាវកាំបិតព្រួញលំពែងលាក់បានយ៉ាងគ្រប់គ្រាន់នៅវត្តផ្នោដូងនេះតបយួនបាននាំគ្នាដុតបំផ្លាញអស់នៅកម្ពីក្បួនតម្រាអសរសាសខ្មែរចាប់រំលោភស្ត្រីខ្មែរធ្វើបាបប្រជារាស្ត្រខ្មែរគ្រប់បែបយ៉ាងថ្ងៃមួយនៅពេលដែលតបយួនបានដើរកំពុងស៊ីផឹកសបាយនៅក្នុងវត្តចៅហ្វាយគុយបានលើកតបទៅវាយប្រហាររហូតដល់សម្លាប់បានមេបញ្ជាការអង្គបោរបស់វាតបខ្មែរក៏បានបោះជំរំនៅវត្តផ្នោដូងម្ដងទៀតពេលថ្ងៃយួនបានដើរឃោសនាតាមស្រុកភូមិខ្មែរឲ្យស្អប់ចៅហ្វាយគុយនិងតបខ្មែរដោយចោទថាជាក្រុមចោរធ្វើបាបតែប្រជារាស្ត្រខ្មែរពេលយប់ពួកវាដដែលនេះនាំគ្នាដើរប្លន់ផ្ទះអ្នកស្រុកដោយប្រាប់អ្នកស្រុកថាជាក្រុមចៅហ្វាយគុយទៅវិញជាអកុសលព
គូឈួយគួងបានក្បត់នឹងជាតិមាតុភូមិឯងយកការសម្ងាត់ទៅប្រាប់មេបញ្ជាការយួនអងឡូវថ្ងៃមួយតំងបានស្លាប់ទៅក្នុងភៀបអាតកំបាំងនៅខាងកើតវត្តចំណែកលោកមើលឯងដែលបានដឹងអំពីអំពើក្បត់របស់គូឈួយគួងតែរកផតាងគ្មានមិនហ៊ានប្រាប់ដល់ចវាយគុយទេតែអន់ចិត្តក៏ភីខ្លួនទៅស្រុកបាសាក់ឃ្លាំងទៅអង្គលូវបានដំណឹងល្អហើយក៏នាំតបមកពាត់ហើយចាប់បានលោកទេសាសោមនៅស្រុកប្រជុំពួលដោយលោកទេសាសោមជាខ្មែរក្រោមស្នេហាជាតិពិតៗមិនព្រមផ្ដល់ព័ត៌មានអ្វីទាំងអស់ដល់យួនអង្គលូវក៏បានបញ្ជាឲ្យយកទៅសម្លាប់ទៅនៅក្រោមដើមជ្រៃមួយនៅជាប់នឹងរបងវត្តកគីយួនបានធ្វើទុកបុកម្នេញយ៉ាងប្រីផ្សៃបំផុតមកលើប្រជាពលរដ្ឋខ្មែរពួកវាបានដើរឃោសនាថាវានឹងបញ្ចប់សកម្មភាពរបស់វាលុះណាតែចវាយគុយហ៊ានយកជីវិតមកបដូរស្ដេចយួនមិញម៉ាងបានចេញប្រកាសមួយឲ្យប្រសង់ខ្មែរត្រូវស្លៀកពាក់តាមរបៀបលោកសង្យួនត្រូវកោសក់ទុកចិញ្ចើមហើយឆាន់បាយល្ងាចដូចរាសធម្មតាត្រូវស្លៀកខោពាក់អាវផាយកត្រង់ពណ៌ឈាមជ្រូកពេលសូត្រធម៌ម្ដងត្រូវគោះត្រឡោកផងរាសខ្មែរទាំងស្រីទាំងប្រុសត្រូវទុកសក់ឲ្យវែងដល់ចង្កេះហើយបួងធ្វើជាកំប៉ោយឲ្យបានគ្រប់គ្នាទីបំផុតដោយគ្មានមធ្យោបាយផ្សេងទៀតអង្គាសើនគុយក៏បានចូលខ្លួនទៅឲ្យមេបញ្ជាការយួនអង្គលូវចាប់ឲ្យប្រហារជីវិតទៅជាភ្នោនិងសិទ្ធសេរីភាពរបស់ខ្មែរក្រោមក្នុងការកាន់ទំនៀមទម្លាប់និងប្រពៃណីខ្មែរនិងគោរពព្រះពុទ្ធសាសនាសពអង្គាសើនគុយបញ្ចុះក្នុងចែកដីមួយដែលគ្រូសាលោកបានកសាងឡើងមិនទាន់ចប់សពគ្រប់ផងនៅមុខព្រះវិហារក្នុងវត្តពូសាលរាជខេត្តព្រះត្រពាំងឬត្រាវិញសពថ្ងៃនេះវត្តនេះបានស្ថាបនាឡើងក្នុងឆ្នាំ642នៅដើមសម័យចេនឡារដ្ឋាភិបាលយួនសពថ្ងៃនេះបានស្នើសុំជួយធ្វើចែកដីនេះដើម្បីបង្ហើយតែគ្រូសាលោកមិនយល់ព្រមស្ត្រីអង្គមៃឆ្នាំ1834ដល់ឆ្នាំ1841បានឡើងសោយរាជក្រោយពីព្រះបាទអង្គច័ន្ទបានសោយទីវង្គត់ទៅស្ដេចយួនមិញម៉ាងបានប្រើគ្រប់មធ្យោបាយដើម្បីកុំឲ្យស្ដេចដែលលំអៀងទៅសៀមឡើងសោយរាជបានត្រឿងមិញយ៉ាងថែមទាំងមានបំណងរំលាយរាជវង្សានុវង្សនិងនាម៉ឺនខ្មែរដែលល្បីល្បីឲ្យអស់ទីផងនៅ
ៅឆ្នាំ1840ឯកសារខ្លះថាឆ្នាំ1837ត្រឿងមញ្ញាងបានសរសេរលិខិតសម្ងាត់មួយបញ្ឆោតឲ្យឧបរាជអង្គអឹមឲ្យបែកចេញពីព្រះអង្គឌួងដោយសុំឲ្យទ្រង់សរសេរលិខិតមួយទៅថ្វាយព្រះចៅសៀមថាព្រះអង្គឌួងមានបំណងក្បត់ព្រះចៅហើយត្រឿងមញ្ញាងសន្យាលើករាជសម្បត្តិថ្វាយព្រះអង្គអឹមបន្ទាប់មកត្រឿងមញ្ញាងនេះក៏បានសុំឲ្យព្រះអង្គយាងចូលទៅឧដុង្គដើម្បីទៅឡើងសោយរាជនិមន្តសម្មុខមន្ត្រីព្រះអង្គអឹមជាច្រើនត្រូវបានយួនចាប់ហើយយកទៅសម្លាប់ចោលដោយគ្មានហេតុចំណែកព្រះអង្គអឹមវិញត្រឿងមញ្ញាងបានបញ្ជូនទៅភ្នំពេញទៅព្រៃនគររួចទៅឃុំឃាំងនៅទីក្រុងវេគ្រឿងត្រឿងមញ្ញាងក៏បានចាប់បុត្រីព្រះអង្គច័ន្ទទាំង5ព្រះអង្គបញ្ជូនទៅឲ្យអាជ្ញាធរយួននៅកម្ពុជាក្រោមគឺក្សត្រីអង្គប៉ែនក្សត្រីអង្គមីក្សត្រីអង្គមុំក្សត្រីអង្គពៅនិងក្សត្រីអង្គស្ងួនក្សត្រីអង្គមីក្សត្រីអង្គមុំក្សត្រីអង្គពៅនិងក្សត្រីអង្គស្ងួនបានទៅដល់ព្រៃនគរចំណែកស្ត្រីអង្ប៉ែនត្រូវចវាយខេតយួនឧត្តមសេនីយើងដកនៅលងហោយកទៅទម្លាក់ទឹកស្លាប់ទៅឯកសារខ្លះថាមកពីស្ត្រីអង្គនេះចូលចិត្តសៀមព្រះមេដានៅប្រទេសសៀមខ្លះទៀតថាមកពីឪពុកមាអង្គញាប៉ែនជាសត្រូវនឹងយួនខ្លះទៀតថាមកពីម្ចាស់សត្រីខ្លួនឯងស្អប់យួនណាស់4សៀមនឹងយួនប្រូតគ្នាត្រូតខ្មែរដោយមិនអាចទ្រាំបាននឹងអំពើជីជន់ប្រីផ្សៃជាទីបំផុតរបស់យួនប្រជារាស្ត្រខ្មែរបានបះបោឡើងហើយនាំគ្នាកាប់សម្លាប់យួននៅគ្រប់ទិសទីក្នុងព្រះរាជាណាចក្រតែក្នុងរយៈពេល8ថ្ងៃអាញាធរយួនត្រូវរលាយអស់តែទោះបីរដ្ឋបាលយួនត្រូវរលាយក៏ដោយក៏ចម្បាំងនៅតែមានតទៅទៀតរវាងសៀមខ្មែរនិងយួននៅលើទឹកដីខ្មែរនៅឆ្នាំ1842ប្រជារាស្ត្រខ្មែរក៏បានសុំឲ្យប្រជាសៀមរាមាទី3អនុញ្ញាតឲ្យព្រះអង្គឌួងត្រឡប់មកកម្ពុជាវិញដើម្បីស្រោចស្រង់ជាតិនិងសោយរាជនៅទីក្រុងឧដុង្គសេនីបូដិននិងតបស៊ីមជាង5000នាក់ក៏បានដង្ហែព្រះអង្គឌួងចូលមកកម្ពុជាវិញក្រោយពេលដែលបានច្បាំងតតាំងគ្នាជាមួយកងទ័ពយួននិងវាយកំទេចទ័ពយួននេះហើយនៅពោសាត់រួចក៏បន្តដំណើរមកដល់ឧដុង្គដោយសុវត្ថិភាពទ័ពយួនបានប្រមូលផ្ដុំគ្នានៅភ្នំពេញរួចហើយក៏ដកទ័ពថយឆ្ពោះទៅមាត់ជ្រូកវិញទៅដោយអាម៉ាស់មុខនិងបរាជ័យនេះត្រឿងមញ្ញាងក៏ធ្វើអត្តឃាតខ្លួនឯងទៅនៅខេត្តប្រតិពាំងនៅដើមរជ្ជកាលព្រះបាទអង្គឌួងខ្មែរក្រោមបានបះបោឡើងក្រោមការដឹកនាំរបស់លោកលឹមសោមហៅលោកតាសោមនៅស្រុកចាបភ្លើងក្នុងតំបន់កញ្ចោង
ដើម្បីសងសឹកក្នុងការសម្លាប់លោកចៅវៃកុយផងនិងដើម្បីដេញយួនឲ្យចេញផុតពីខេត្តព្រះទពាំងផងតបលោកតាសោមបានជំរុលទៅដល់វត្តភ្នៅដងហើយបានសម្លាប់ចៅវៃខេត្តយួននៅទីនោះតែក្រោយមកតបយួនដែលបានទទួលតបជំនួយមកថែមទៀតនោះក៏ចាប់លោកតាសោមវិញបានហើយបញ្ជូនគាត់ទៅក្រុងវេទៅតបស៊ីមតបស៊ីមយួននឹងខ្មែរច្បាំងគ្នាមិនចាញ់មិនឈ្នះតាំងពីឆ្នាំ1841មកនៅលើទឹកដីខ្មែរទីបំផុតភាគីទាំង3ក៏សុខចិត្តចរចាគ្នានៅក្នុងខែធ្នូឆ្នាំ1845ហើយយល់ព្រមលើកព្រះបាទអង្គឌួងឲ្យឡើងសោយរាជ្យដោយតំណាងប្រទេសសៀមនិងយួនខាងសៀមខ្មែរត្រូវដោះលែងឆ្លើយសង្គ្រាមទាំងប៉ុន្មានដែលចាប់បានឯចំណែកខាងយួនវិញត្រូវដោះលែងក្សត្រត្រាក្សត្រីនិងនាម៉ឺនខ្មែរដែលយួនចាប់យកទៅនោះមកវិញដែរនៅក្នុងឆ្នាំ1846យួនបានប្រគល់ព្រះខ័នជ័យដែលគេបានយកទៅនោះឲ្យមកព្រះបាទអង្គឌួងវិញព្រមទាំងបានធ្វើអំណោយត្រាយួនចំណោធ្វើអំណោយត្រាយួនចំនួន2មួយធំមួយតូចនឹងបានសន្យាថានឹងប្រគល់ទឹកដីខ្មែរទាំងអស់ដែលយួនបានយកទៅនោះសងមកឲ្យខ្មែរវិញលិខិតព្រះអង្គឌួងទៅថ្វាយអធិរាជបារាំងណាប៉ូឡេអុងទី3ចុះថ្ងៃទី25ខែ11ឆ្នាំ1856យួនមិនក្រាន់តែមិនគោរពពាក្យសន្យារបស់ខ្លួនថែមទាំងបានធ្វើទុកបុកម្នេញដល់ខ្មែរដែលជាម្ចាស់ទឹកដីឲ្យរត់ចេញពីទឹកដីខ្លួនហើយយកទឹកដីនោះទៅឲ្យគ្នាគេវិញលោកអាដេម៉ាលើក្លែបានសរសេរថាគឺចាប់ពីមានសន្ធិសញ្ញានេះហើយដែលខ្មែរចាប់ផ្ដើមដកខ្លួនថយចេញពីខេត្តទាំងឡាយនៅក្នុងដែនដីដែលសពថ្ងៃគេហៅថាកូសាំងស៊ីនហើយដែលយួនដណ្ដើមយកបានកាលពីមុននោះពួកយួននេះស្វាហាប់ណាស់ប៉ិនប្រសពជាអ្នកពូកែខាងឆ្លោះរករឿងប្តឹងទៅតុលាការជាពិសេសរកស៊ីធ្វើចោលនៅពេលយប់ធ្វើឲ្យខ្មែរមិនអាចរស់នៅជាមួយអ្នកជិតខាងរបៀបនេះបានគ្មានយុត្តិធម៌សោះចំពោះម្ចាស់ដើមនៃទឹកដីនេះហើយគ្រប់ការដណ្ដើមយកទឹកដីរបស់ខ្មែរពីសំណាក់យួនត្រូវបានតុលាការកាត់ឲ្យគ្នាគេឈ្នះភ្លាមក្រាន់តែយួននេះបង្ហាញឲ្យឃើញថាគេបានសាបព្រោះលើទឹកដីនេះចុងក្រោយគេទោះបីដួលទោះបីជួលដីគេក៏ដោយក៏អត់ទោះបីជួលដីគេក៏ដោយឬក៏សាព្រោះលើដីដោយម្ចាស់គេមិនដឹងហើយក៏ករណីខ្លះទោះបីខ្មែរជាម្ចាស់ដីបានជួហើយក៏ដោយឬក៏យួនរឹបអូសយកពេលគេមិននៅទីកន្លែងណាដែលនៅទំនេរឲ្យតែយួនជន់ដល់តុលាការជួយយួនទុកដូចជាដីម្ចាស់រួចចោលតាមការ
សងតាមការសងសឹកវិញយ៉ាងខ្លោចផ្សាការដុតផ្ទះសំបែងការកាប់សម្លាប់គ្នាការកាប់ទំលាយភ្លឺស្រែការលែងគោក្របីក្នុងស្រែពេលត្រូវចិត្តទុំទាំងអស់នេះត្រូវបានតឡាការយួនផ្ដំទាទោសយ៉ាងធ្ងន់បើគេរកអ្នកដៃដល់មិនឃើញទេតិចណាស់ដែលគេរកឃើញស្រុកទាំងមូលតែម្ដងដែលត្រូវទទួលខុសត្រូវគេចាប់មេស្រុកអ្នកចេះដឹងឬរាសសាមញ្ញធម្មតាឲ្យហើយក្នុងករណីនេះគេពិន័យយ៉ាងធ្ងន់តែម្ដងគេវាយសម្លាប់នឹងដំបងរំពាត់ផ្ដៅហើយជួនកាលគេបង្កបង្កើតឲ្យយួននឹងខ្មែរវាយគ្នាទីបំផុតខ្មែររត់ចោលដីស្រែចំការទុកឲ្យយួនមករស់នៅកម្ពុជាវិញយួនដាក់ឈ្មោះភូមិស្រុកដែលគេទៅដល់បំបត្តិឈ្មោះដើមរបស់ខ្មែរហើយដែលសប្តាហ៍ថ្ងៃនេះគេមិនងាយនឹងរកឃើញឈ្មោះដើមឡើយនៅចុងឆ្នាំ1846ព្រះបាទអង្គឌួងទ្រង់បានរៀបរាជាពិសេសនៅមុខតំណាងស្ដេចសៀមចៅពញាវិជ័យនិងបាគូម្នាក់មកពីទីក្រុងបាងកកនិងតំណាងស្ដេចយួនធីវត្រីឆ្នាំ1841ដល់ឆ្នាំ1847គឺលោកខាម៉ាងនៅពេលនោះព្រះចៅសៀមបានប្រគល់មកខ្មែរមកឲ្យខ្មែរវិញនៅគ្រឿងសម្រាប់រាជដែលពីពេលមុនសៀមបានប្រមូលយកទៅតែជាឱកាសនោះបានឲ្យចៅហ្វាយខេត្តកំពង់ស្វាយសុំឲ្យព្រះអង្គចុះហត្ថលេខាលើសន្ធិសញ្ញាសម្ងាត់មួយយល់ព្រមប្រគល់ម្លូព្រៃទន្លេពៅនិងទឹកដីមួយចំនួនទៀតដែលសៀមយកបានពីខ្មែរពីពេលមុននោះទៅឲ្យសៀមជាស្ថាពរប្របាទអង្គឌួងបានឆ្លើយទៅវិញថាខ្ញុំមិនឲ្យអ្វីទៅសៀមទាំងអស់ប៉ុន្តែសៀមខ្លាំងពូកែសៀមទុកសិនចុះខេតណាដែលសៀមយកបានពីមុនពីមុននោះបាទសូមចាប់វីដេអូនេះទៅប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលាបាទ